ណែណែឈប់សិន អើឈប់សិនមើលមកមើលណា អ្នកកំឡោះឈប់សិន អីយ៉ា ឈប់សិន អូនណា ជួយមើលលាឲ្យខ្ញុំផងណា ខ្ញុំទៅតាមគេ បើមិនចង់តាមគេមិនទាន់ទេ ណែឈប់សិន ឈប់សិន ឈប់សិន អ្នកកំឡោះឈប់សិន ឈប់សិន អើយយ លឿនលឿនហើយ លឿន អីយ៉ាងយ៉ាងមិនចេះ ទេ ឈប់សិន ឈប់សិន អ្នកកំឡោះឈប់សិន លឿនលឿន មានរឿងអី លឿន ឈប់សិន ឈប់សិន អ្នកកំឡោះឈប់សិន អេឈប់សិនណា ជួយស្ទាក់ផង ជួយចាប់គេផងណា ជួយចាប់គេខ្ញុំផង ជួយចាប់ឲ្យផង អូ ជួយចាប់ឲ្យផង ជួយចាប់គេខ្ញុំផង វិធីលឿនឡើង ណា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  ចាប់ទៅណា មិនចឹង ចឹងលួចបានគេ ចាប់បានគេ អត់ខូច ខ្ញុំជួយចាប់ លើខ្ញុំលើ អូយអូយ មកឡើងមកចេ ជួយចាប់ផង ណែណែ បងប្អូន បងប្អូន ឈប់សិន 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 កុំឲ្យវាយគេ ឲ្យវាយគេ បានហើយ បានហើយ ដាក់វាហ្នឹង ដាក់ដៃណា អូយអូយ កុំវាយគេមើល ដាក់បាយអាណានេះ បាយអាណានេះទៅ នឹងវាយគេ ដឹងហើយ ដឹងហើយ វាយវា អូយអូយទេ ដាក់ណា អូយ ដាក់វា អូយ ហើយថ្ងៃក្រោយ អូយខូច ចឹងទៅលោក អូយ ឈប់ ឈប់ ឈប់សិនបងប្អូន ឈប់សិន ឈប់ ឈប់សិន ណែ មិនបានជាអ្នកទាំងអស់គ្នាវាយ ក្រែងលោកម្ចាស់ឲ្យខ្ញុំជួយចាប់អី ឥឡូវខ្ញុំជួយចាប់អី មិនក៏លោកម្ចាស់និយាយទេណា ខ្ញុំខ្ញុំបានលួចអីវ៉ាន់ទេ អេវាលួចហើយ ឆាយខ្លួនមាន ខ្ញុំបានលួចទេ លួចហើយ បងប្អូន ឈប់សិន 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 ចាំខ្ញុំប្រាប់ណា អឺបងប្អូនទាំងអស់គ្នា ខ្ញុំមិនបានឲ្យវាយគេទេ វាចោលបានវារត់លឿនអញ្ចឹង អេបងប្អូន គេមិនមែនជាចោលទេណា គឺខ្ញុំស្រែកខ្លាំងពេក គេគឺជាសាច់ញាតិរបស់ខ្ញុំ ដែលខ្ញុំតាមរកទេ សុំទោសណា ខ្ញុំសុំទោស អញ្ចឹងទេ តាមទៅ ទៅជី ទៅជីអីទេ អីទេ លោកម្ចាស់ សូមអរគុណ អរគុណដែលបានជួយខ្ញុំ ហេ អឺនេះខុសមកពីខ្ញុំ ធ្វើឲ្យឯងត្រូវគេវាយ អញ្ចេះចុះណា ខ្ញុំអញ្ជើញឯងញ៉ាំបាយមួយពេល ចាត់ទុកថាខ្ញុំសុំទោសចុះ បានទេ បានទេ ម៉ែខ្ញុំនិយាយថា បើមិនបញ្ចេញកម្លាំងទេ គឺមិនអាចទទួលសគុណពីគេទេ មិនអាចញ៉ាំអាហាររបស់លោកទៅទេ ទៅទេទេ លោកពូ ខ្ញុំឃ្លានខ្លាំងណាស់ លោកម្ចាស់ សៀជីនៅក្មេងមិនអាចអត់ទ្រាំនឹងការឃ្លានបានទេ អឺលោកម្ចាស់ឲ្យក្មេងញ៉ាំទៅបានហើយ ខ្ញុំអាចញ៉ាំទាខ្វៃបានទេ បាន បាន អញ្ចឹងយើងទៅញ៉ាំទាខ្វៃទៅណា មែនហើយ លោកម្ចាស់ជូ ថ្ងៃនេះបានជួបឯង ដុំថ្មបានជួបបេះដូង ឯងចង់ញ៉ាំអីក៏បានដែរ អេ អស្ចារ្យ អស្ចារ្យ ពួកយើងនាំគ្នាទៅញ៉ាំទាខ្វៃណា អឺមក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  លបងឆៅគួងត្រូវគេបណ្ដេញចេញមែនហឹម មែនហើយ ថកែលីវខឹងខ្លាំងណាស់ មិនព្រមបើកទ្វារលក់ដូរ ថាត្រូវទូទាត់បញ្ជីរួចសិនណា ហេ ខ្ញុំថាល្អិតនោះពិតជាត្រង់ជ្រុលពេកហើយ មែនហើយ ចង់ជួយគេមិនដឹងថាជួយគេដោយរបៀបម៉េច ហេ សំណាងហើយដែលពួកលោកមិនបានជួយនោះ អើតកែចាង អឺមកមក អង្គុយមក អង្គុយមកណា តកែចាង សម្ដីលោកនិយាយនេះមានន័យថាម៉េច លោកពិតជាមិនដឹងមែនទេ អាល្អិតចង្រៃនោះណា គឺពិតជាចង្រៃអស្ចារ្យមែនតែម្ដង អ្នកណាក៏ដោយឲ្យតែជួបវាពិតជាសយធំ ជឿខ្ញុំចឹង មិនក៏ថាអញ្ចឹង ហ่า ពីមុនវាជាអ្នកបម្រើក្នុងហាងតែរបស់ខ្ញុំ ក្រោយមកធ្វើបាបប្រពន្ធខ្ញុំឲ្យលុតទឹកម្ដងសម្រាប់ខ្លួនបាត់ទៅ ការរកស៊ីរបស់ខ្ញុំក៏ត្រូវបិទទ្វារ បន្ទាប់មកតកែលាវសយណាស់ គាត់បានឲ្យវាជួយលក់អង្គរបស់គាត់ ប៉ុន្តែវាលក់អង្គតែផ្ដេសតែផ្ដាស់ ហា សំណាងឲ្យដែលតកែលាវដឹងខ្លួនតាន់ កុំអីនោះហាងកគាត់ច្បាស់ជាត្រូវបិទទ្វារដូចហាងខ្ញុំហ่ะ មែនហើយ តកែខ្ញុំខាត់ប្រាក់បន្តិច ណាណា ឃើញទេ ឃើញទេហ៎ អេការពិតនិយាយទៅគួរចម្លែកដែរ ខ្ញុំដឹកអង្គមកជីវិតហើយមិនដែលបានជួបចោលព្រៃទេ ក្រោយពេលដែលវាចូលរួមដឹកជញ្ជូននៅលើកទី1 ត្រូវពួកចោលព្រៃប្លន់យកអស់ ណ៎ ឃើញទេ ឃើញទេ ខ្ញុំនិយាយមិនខុសណា វាជាខ្លាសមកចាប់ជាតិណា ណាណាជួបវាច្បាស់ជាសូចអស់មួយជីវិតមិនខានទេ នេះជាការពិត អឺអអស់លោកនិយាយពីនរណាខ្លះហ្នឹង គឺអាវាងចិត្តលាល្បីឈ្មោះក្នុងស្រុក អឺខ្ញុំធ្លាប់ឮឈ្មោះពីម្នាក់នេះដែរ មុខមាត់ស្អាតបាត អីអ្នកសុំទានក៏ហ៊ានចូលមកដែរ ចូលមក អេថយចេញ ថយចេញទៅ ទៅទៅទៅ លោកពូ ពួកខ្ញុំ អឺខ្ញុំសូមវកុំឲ្យនាំភាពចង្រៃរុំរុកចូលមកហាងខ្ញុំទៀតណា បានឲ្យឆាប់ទៅទៅ ចេញទៅ ចេញទៅ លោកថកែ ភ្ញៀវរបស់ខ្ញុំក៏ចង់ដេញដែរ មិនដែរទេ អឺអីគេជាភ្ញៀវរបស់លោកហ៎ អគឺអាចចង្រៃនឹងតា ពិតជាមិនខុសទេឡើងទៅខាងលើទៅណាអញ្ជើញទៅទៅអញ្ជើញតតតាំងឡើងទៅឡើងទៅណែគាត់មិនជាណាណាណោះលើកមុននៅហាងខ្ញុំត្រូវខ្ញុំដេញចេញម្ដងហើយតើអេលោកមិនស្គាល់គាត់ទេគាត់ជាអ្នកមានកម្ពូលនៅស្រុកនេះគឺលោកម្ចាស់ជូលោកថាម៉េចគាត់គាត់គឺជូឆៃគួយមិនខុសទេគឺគាត់ហ្នឹងហើយមកមកមកអង្គុយទៅអង្គុយទៅអេសេជីឆាប់ចូលមកចូលមកសេជីអង្គុយទៅណាអង្គុយទៅអង្គុយទៅឆៅគួងក្នុងផ្ទះរបស់ឯងមានតែឯងម្នាក់ទេអើហើយចុះក្មេងស្រីម្នាក់នេះត្រូវជាម៉េចអឺក្មេងនេះមកពីភូមិភាគខាងជើងជាមួយខ្ញុំអឺណាចេញពីសានៅតាមផ្លូវជួបនឹងចៅព្រៃបានសម្លាប់ម្ដាយក្មេងនេះទៅខ្ញុំឃើញគួរឲ្យអាណិតណាស់ខ្ញុំក៏យកក្មេងនេះមកចិញ្ចឹមទៅផឹកទៅអរគុណអាយ៉ាអាចចង្រៃឯនេះកាន់តែថ្លើមធំណាស់ហើយតើហាធ្វើឲ្យប្រពន្ធខ្ញុំស្លាប់បំផ្លាញហាងតែខ្ញុំតតែរលំអស់